ឮសំឡេងអូនមុនគេជាគ្រូពេទ្យជាបាស្ត្រេសកំដរបងពេលទំនេរទេបាប់សបងគឺជានារីសំណាងជាងគេបងមិនបានជួបអូនទៀតទេស្ដាយពេលវេលានឹងកាយវិការខ្ញុំស្គាល់អូនមែនបាទចាំក្លិនអូនមែនបាទចាំញ៉ៃអូនមែនបាទខាងស៊ីម៉ាក់មែនអត់ទេចេះហាត់មីនមែនតែមិនចេះហាត់មីនចាំបាយដៃមែនទេបងឯងព្រៀនមែនទេបាទព្រៀនអ្នកយកក្តីស្រឡាញ់ខ្ញុំលែងសើអ្នកធ្វើឲ្យខ្ញុំខ្លាចនឹងស្គាល់អ្នកណាចុំវិញខ្លួននៅពេលនេះទៅទៅចុំខ្ញុំនៅតែជាខ្ញុំទោះពេលនេះត្រូវយំយំឲ្យឆ្អើយទៅទៅចុំខ្ញុំចេញមកភ្លាមមានរសជាតិឲ្យគេលឺនឹងថាប្លែកបែបថ្មីពីដូតន្ត្រីសំឡេងខ្ចីពីក្របបែកពីនេះមួយនេះមួយដែលចេញពីមាត់សាហាវដូចចាប់ហែកមានអ្នកណាចង់រួមចំណែកនឹងសាងឈ្មោះជាជើងឯងខ្ញុំនៅទីនេះហើយយល់លោកខ្ញុំOh, oh, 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 oh,
គេជាគ្រូពេទ្យព្យាបាល stress កុំដល់បងពេលទំនេរទេបងសោះបងគឺជានារីសំណាងជាងគេបងមិនបានជួបអូនទៀតទេស្ដាយពេលវេលាហេតុកាយវិការក៏លន់លើមេខ្ញុំដែលដឹងទេព្រួយនឹងដើរទៅមួយខ្លាចនៃបង